người miền hôi của men mặc nhận ôi chanh ôi chanh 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 bạn chăm tia mày tia thì chăm tên bán phong hả trông đo dần sẽ nhẹ rồi cái đó đi đâu tay mọi người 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 ដាក់ភ្លុតចាញ់ភ្លុតខ្នោះនេះរុនភ្លុតនេះនេះរុនមើលមានហួយប្រហែលណាស់ញ៉ាំយកក្តៅហួយទៅណាប្រងមើលប្រងមើលប្រងមើលអូចាំចាំចាដល់ហើយទៅមួយយកដៃគតុបហួយមួយនេះមួយសិនចាំមើលមានហួយតាទៀតនេះមួយទៀតបកនេះបាត់ហួយមើលមានណាទៀតមានរន្ធទៀតទេបាត់នៅទៀតហ្នឹងអានេះតំចេញរុនបាញ់មួយថ្ងៃហីអូចាំណៃបងអញចាំចាំមកមកគាត់ចាញ់អូចាញ់ចឹងអូបាញ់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 ចាក់រួចនេះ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 នោមត្រប់នេះអូម៉ែអត់ចង់ចេញអឺឈាមអូនេះហ่าអូលឆេះរូមចំោះវាណែនេះរូមចំោះគេឆេះអស់លលីងមើលទៀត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 គូគូនេះបកកាច់នោះចង់ទេអូចេះចាប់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 បានអត់បានហើយបានហើយបានហើយមកមកលេងលេងលេងមកចាប់កតុយមកអាចេះរុំចេះរុំមកព្រមចាញ tê và chấp rốn chấp tàu tê lực rồi ở tàu có
ปนหยามื้อนี้สู้ลงนะស្រស់វាសិនស្រស់វាអស់ខ្លាំងអត់ចេះដល់ដាក់មកណាញ៉ែស្រស់ចេះមកចង់កាប់ខ្លាច់ក្រែងហ្នឹងហុកទៀតបាទទៀតដៅដាក់ខ្លាញ់ហាក់ក្រីទឹកក្រហមនេះដេញថ្ងៃទៅដាក់ដាក់គូឆៅមួយទឹកអគ្រឿងតន់តិចនេះពីចេងចង់ដាក់គ្រឿងវាចូលអស់ហើយមិនឆ្ងាញ់វាសូវមានរសជាតិថែមតិចទៀតដល់គូចាន់ហើយយើងដាក់ដាក់ខ្ទឹមអូជាតាសាទៅទៀតរៀបលោមកញ៉ាំអត់ញ៉ាំញ៉ាំអូខេបើសិនមានត្រប់ទៀតអស់ទៅOh.